បាញ់លឿនផង បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះបាទជួបក្មួយស្រីបងប្អូនទាំងអស់គ្នាខានជួបយូរហើយបងប្អូនឥឡូវសាកសួរមើលតើការសិក្សារៀនសូត្របាទដល់កម្រិតណាស់ហើយបងប្អូនប៉ុន្តែមិនសួរអីជាសំដុំទេបងប្អូនសួរត្រឹមតែមីលេទេបងប្អូនណាបាទ សួរក្មួយឲ្យពេលខ្លះទៅសួរយើងទៅដូចយើងដូចជាគ្រូមួយដែរសួរដូចជាគ្រូយើងសួរទៅយើងអាចកន្លែងណាដែលក្មួយអត់ចេះយើងក៏ជួយបំពេញអញ្ចឹងណាបាទហើយបាទក្មួយស្រីមានឈ្មោះអីគេ ភីអាណា ហ៎ឈ្មោះអីគេ អាណា ភាអាណាណា ចា ត្រូវហ៎ ត្រូវ អូបងប្អូនអរគ្នាឡើយឈ្មោះគេព្រោះហ៎បងប្អូនណាឈ្មោះភាអាណាបាទហើយថ្នាក់ទីប៉ុន្មានហើយក្មួយ ទី3 ថ្នាក់ទី3ហ៎ ចា អូក្មួយស្រីរៀនណាថ្នាក់ទី3ហើយឥឡូវមេលេខហ្នឹងចេះដល់ប៉ុន្មានហើយក្មួយ ដល់មេ9 អូដល់មេ9ទេថ្នាក់ទី3ប៉ុន្តែចេះមេលេខដល់ថ្នាក់ទី9ហើយឥឡូវនេះពូសុំសួរតែមេ3ទេបានហើយបានអត់ បាន បានណា OK មកសួរ3 3ដងប្រហែលមួយ 3 3ដង9 OK ត្រូវល្អណាស់បាទ3 3 3 3ដង9ឥឡូវស៊ូ3ទៀតបាទ3 10ដងប៉ុន្មាន 3 10ដង30 អញ្ចឹង3 10ដង30ចុះបើអឺ13បងប៉ុន្មាន13ដង 13ដង អឺ 13ដង30 អូ OK បងប្អូនអរគ្នាហើយស៊ូស៊ូបីតែស៊ូប្រឡប់ក៏នៅតែចាំបានដែរបងប្អូនអាមកស៊ូទៀតស៊ូសំស៊ូមួយទៀតណាអា3 3 3 3 3 4ដងប៉ុន្មាន 3 4ដងអត់ដឹកទេ អាហាបាទ 3 4ដងអឺ ម៉ាន 2 12មកអង្គុយស្ងៀមមើលអីឥឡូវ3 3 3 3 3ដង9 3 4ដងមិន12ចុះបើ3 5ដងម៉ាន 3 5ដង15 15ចុះ3 2ដង 3 2ដង6 6ចុះ3 3ដង 3 3ដង9 OK ចុះ3 9ដង 3 9ដង27 អូ OK ណាឥឡូវចេះដល់ពេលពូសួរអឺបើមិនចេះយើងអាចសូត្របានលើហ៎អា OK យើងអាចសូត្រថាសូត្រនេះ3 3 3ដងប្រហែល3 3ដងប្រហែលអញ្ចឹងណា OK ឥឡូវពូសួរបន្តទៀតណា ឥឡូវអសូមេ4ម្ដង4ម្ដងម៉ាន ពីម្ដង4 ចឹងឥឡូវឆាប់សូមេ4ណាសូអញ្ចឹងវិញ1ម្ដងម៉ាន មួយម្ដង1 OK 1ម្ដង1ចុះ1 10ដង មួយ10ដង10 OK ចុះ1 5ដង មួយ5ដង5 អូ OK អរគុណបងប្អូនទាំងអស់គ្នាវីដេអូនេះមានតែប៉ុណ្ណឹងទេបងប្អូនទាំងអស់គ្នាបាទជួបគ្នាក្នុងឱកាសក្រោយទៀតបងប្អូនបាទ bye bye.